រៀនអាន ស្រៈនិស័យស្រៈអិស្រៈនិស័យស្រៈអិការស្គាល់សូរអក្សរកិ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 ការស្គាល់តួអក្សរស្រៈអិដូចជាកិកិស្រៈអិដូចជាកិកិស្រៈអិស្រៈអិការអានព្យាង្គការអានព្យាង្គកអិកិកអិកិខអិខិខអិខិចអិចិចអិចិឆអិឆិឆអិឆិកអាកាកអិកិកអាកាកអិកិការភ្ជាប់ពាក្យនិងរូបភាពកាកាកិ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 ឆាឆាកិកិកាឆាកិកិភ្ជាប់ទៅរូបទាឈ្មោះកិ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 ភ្ជាប់ទៅកិកិកាភ្ជាប់ទៅរូបកាផឹកទឹកកាភ្ជាប់ទៅរូបកាឆាភ្ជាប់ទៅរូបឆាឆាភ្ជាប់ទៅរូបឆាការអានអត្ថបទខ្លីការអានអត្ថបទខ្លីរូបភាពទាឈ្មោះកិកិកំពុងតែឆាកិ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 ឆាផ្សិតកិកិឆាផ្សិតកិកិឆាមីកិកិឆាមីកិកិឆាសាច់កិកិឆាសាច់កិកិឆាត្រប់កិកិឆាត្រប់ការសរសេរកស្រៈអាកាសរសេររួចរាល់អស់ហើយជាមួយនឹងខអាខាចអាចានិងឆអាឆាឥឡូវយើងសរសេរកអិកិវិញម្ដងជាមួយនឹងខអិខិចអិចិនិងឆអិឆិសរសេរដាក់ក្នុងសៀវភៅសរសេររបស់ប្អូនៗរៀងៗខ្លួន។